Окей. Это មកនេះយើងអាចដាក់វានៅជាធ្វើជាលើតុក៏បានហើយយើងអាចចាំងវាជាពណ៌ធម្មតាបានចាំងចំណាយវាដូចនេះហើយជាងហើយបើយើងចង់ចាំងវាជាលើតុយើងក៏ដាក់វានៅជាលើចេះនេះដាក់លើមេរៀនបានហើយចាំងតមួយចាំងតមួយក៏បានចាំងតអត់បាន